ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរខ្ញុំតមេរៀនអំពី tool យើងបន្តទៅទៀតសម្រាប់ការយើងធ្វើមេរៀន tool នៅក្នុង Adobe Photoshop នេះផងដែរពីមុនមកយើងរៀនបានកន្លែង eraser tool ហើយនឹង background eraser tool ហើយនឹង margin eraser tool អញ្ចឹងនៅក្នុងថ្ងៃនេះផងដែរយើងរៀនបន្តទៅទៀតអំពី tool នឹងដែរក៏យើងរៀនថាgradient tool ហើយនឹង paint packet tool ហើយនឹង 3D material drop tool អញ្ចឹងតើតួនាទីទាំង3ហ្នឹងមានអត្ថប្រយោជន៍អ្វីឬមានតួនាទីសម្រាប់ធ្វើអ្វីខ្លះអញ្ចឹងដូចជា gradient tool នេះគឺសម្រាប់ឲ្យយើងចាក់ពណ៌ឲ្យបានស្អាតអញ្ចឹងយើងត្រូវធ្វើដូចម្ដេចអញ្ចឹងយើងបង្កើតនៅ layer មួយមកយើងយកវា new អញ្ចឹងមកដល់ទីតាំងនេះយើងមើលថា background នេះកន្លែងgradient នេះយើងប្រើសម្រាប់ការលាយពណ៌នេះលាយពណ៌មានជាច្រើនហើយបងប្អូនជ្រើសរើសយកពណ៌ណាមួយដែលពេញចិត្តឥឡូវខ្ញុំយកពណ៌នេះសម្រាប់ចាប់ទាញនេះចាប់ទាញនេះអញ្ចឹងយើងបងប្អូនចាប់ទាញទៅពីកន្លែងណាមួយគឺវាមានបាន background ជា layer ហើយវាតួនាទីនៅកន្លែងនេះតែយើងចង់យកជា mode អ្វីសិនជាយើងចេះហ្នឹងហើយបងប្អូនអញ្ចឹងមក season ដែលយើងកាយយើងឆ្លាញ់ហើយយើងចង់មានmode ជាច្រើនអីអញ្ចឹងទៅគឺបានដែរមាន mode ហើយមួយទៀតកន្លែងនេះវាមានទូនាទីវិញអញ្ចឹងដែរសម្រាប់យើងធ្វើហ៎អង្គអូនស្អាតទេហើយកន្លែងនេះជាផ្កាយបើចង់បានចឹងផ្កាយនៅកណ្ដាលអីចឹងអញ្ចឹងមកគឺបានដែរចាហ្នឹងគឺកន្លែងទូនាទីកន្លែង gradient tool អញ្ចឹងចាប់ពេលកន្លែង penpacket tool នេះគឺសម្រាប់ចាក់ពណ៌ចេះដូចថាបងប្អូននេះឆ្លាញ់ពណ៌នេះតែមួយពណ៌ឆ្លាញ់ mode អីក៏បានដែរឥឡូវខ្ញុំយកពណ៌ផ្កាឈូកចុះហើយបងប្អូនយកមកនេះមើលទៅដូចធុងមានន័យថាដូចធុងតែធុងអីចឹងណាយើងយកមកចាក់មកនេះបងប្អូនយកមកគឺចាក់នៅលើនឹងតែម្ដងគឺបានពណ៌តែម្ដងអញ្ចឹងគឺអាហ្នឹងគឺសម្រាប់ដាក់ពណ៌ហើយកន្លែងនេះគឺវាអត់មានចំណុចសំខាន់អីទេបងប្អូននៅខាងក្រោមនេះគឺវាអត់មានប្រើធ្វើអីទេអញ្ចឹងតែពីគេពេញនិយមប្រើជាងគេនេះគឺកន្លែង gradient tool ហើយនឹង paint bucket tool អញ្ចឹងគឺសម្រាប់ការលាយពណ៌ឬចាក់ពណ៌ឲ្យបាន background ឲ្យបានស្អាតបងប្អូនឆ្លាញ់ mode អីយើងនឹងចង់បាន mode អ្វីយើងដាក់នៅការតាមតម្រូវការជាងហ្នឹងមកអញ្ចឹងនេះគឺសម្រាប់លាយពណ៌អញ្ចឹងបងប្អូនអញ្ចឹងនៅក្នុងនេះដែរយើងប្រាប់ពី tool នៅខាងក្រោមនេះ tool កន្លែង blue tool នេះគឺសម្រាប់ការឲ្យយើង background ខាងក្រោយនឹងឲ្យមានព្រិលដូចឥឡូវខ្ញុំបើករូបចូលរូបភាពណាមួយមកនេះអញ្ចឹងចឹងកន្លែង blue ហ្នឹងមានន័យថាយើងយកមកយើងមក select ខាងក្រោយមានន័យថា blue ឲ្យរៀងព្រិលក្រោយណាបងប្អូនហ្នឹងហើយដៃខើខើឲ្យព្រិលអូខេហើយកន្លែងដៃណាព្រិលអីយើងអាច select វាមកហើយយើង smooth យ៉ាហ្នឹងហើយអានេះគឺអត់ទូនទីវាដូចគ្នានេះបើកន្លែងនេះវិញកន្លែង dot tool នេះគឺសម្រាប់ប្រើសម្រាប់នេះបងប្អូនប្រើសម្រាប់បន្ថែមពន្លឺឬថាកន្លែងនេះកត់ខ្មៅអញ្ចឹងយើងអាចថែមពន្លឺឃើញទេថែមពន្លឺឲ្យរៀងសជាងមុនអីអញ្ចឹងមកហ្នឹងហើយអានេះគឺពន្លឺខាងក្រោយមានន័យជាមួយខ្ញុំបើកយករូបភាពមួយទៀតដើម្បីយើងនេះឥឡូវយើងចង់អស់នេះ blue ចេះបងប្អូនឃើញទេអញ្ចឹង blue មានន័យថាអញ្ចឹងគឺដូចយើងថតកាមេរ៉ាគេនេះអីចង់បាន blue ខាងក្រោយយ៉ាងភ្លឺអីអាហ្នឹងគឺប្រើសម្រាប់អញ្ចឹងឯងហើយកន្លែងនេះគឺសម្រាប់បន្ថែមពន្លឺបើសិនជាកន្លែងណាយើងល្ងឹតអីគេអាចថែមពន្លឺអញ្ចឹងខ្ញុំសូមត្រឡប់មកខាងក្រោយវិញដូចជាធូរកន្លែង history brush 2ហ្នឹងបើសិនជាកន្លែងណាខុសអីចេះគឺថាយើងអត់ពេញចិត្តនៅកន្លែងនេះហើយទុក
đuôi đùm rồng đá dân ách lộp lộp chẳng không có chứ nắng tu nà tivi xâm rạm chẳng chẳng nơi khăn năng video ní nhằm xong mình chọn nơi trong video ní cho chó bật sân chị bông bồn mình toàn thu tặng bay ní nơi lại nà mối bông bồn à comment rư cái làm bỏ hai bông bồn tạm đà nơi thu bông mà nơi khăn kreo ní tiết nơi video kreo ní chẳng nhằm xong mình chọn nơi trong video ní cho xong mà con xong rạp cả tuần đàm tu sân nơi video kreo kreo ní xong complex chui chật subscribe đăng bay tự tư nơi video mấy mấy đại nhóm hoặc mình to